បោសិទ្ធសិលមួយថ្ងៃហ្នឹងណស្មើនឹងសម្បត្តិឋានតោសិទ្ធហ្នឹងមិនមែនគ្រាន់តែពាក្យនិយាយលួងលោមអីពុទ្ធបរិស័ទអីខំធ្វើល្អទេនិយាយតាមហេតុផលសច្ចធម៌ណាអំពីចេតនាកម្មហ្នឹងហ្នឹងឯងគ្រាន់តែរក្សាបោសុតពាក្យកដាលក៏បានសម្បត្តិទេវតាមើលមើលរឿងរ៉ាវអីហ្នឹងគឺមិនមែនពាក្យលួងលោមអីថាក្នុងធัวលួងលោមអីគេធ្វើបន់ធ្វើអីនេះគឺពុទ្ធសាសនាមិនមែនដល់ទៅថ្នាក់កុហកទេលួងលោមកុហកមិនពិតគ្រាន់តែថាលួងលោមឲ្យគេចេះធ្វើបន់ឲ្យគេជាមនុស្សល្អប៉ុន្តែវាអត់មែនជាការពិតអត់អត់មែនដល់ទៅថ្នាក់ថោកចឹងទេថាអញ្ចឹងពុទ្ធសាសនាមិនមែនថោកមិនមែនកុហកទេណាពាក្យពិតមានប្រយោជន៍ហ្នឹងឯងមានប្រយោជន៍ហើយពិតទៀតណាប្រកាសសច្ចធម៌ហ្នឹងឯងហ្នឹងគឺមានតម្លៃណាបើធម៌ណាបត្រៃបីដកណាពុទ្ធដីកាណាព្រះអង្គបំពេញអភិញ្ញាបារមីដ៏ក្រៃលែងមកព្រះអង្គមកជាពុទ្ធកុហកអញ្ចឹងហ្នឹងហើយអាហ្នឹងអ្នកដែលមិនមានសទ្ធាហ្នឹងឯងក្នុងបរតនត្រ័យហ្នឹងគ្មាននរកគ្មានប្រែតអីណាទេគេលើកលើកឡើងឲ្យមនុស្សខ្លាចបាបកុំឲ្យធ្វើអាក្រក់អីចឹងទៅនិយាយពីឋានសួគ៌គ្មានឋានសួគ៌អីណាទេឲ្យតែមនុស្សខំធ្វើល្អអីចឹងទៅហ្នឹងឯងមកពីអត់មានសទ្ធាក្នុងបរតនត្រ័យហ្នឹងឯងមិនមែនបង្ខំបានទេគ្រាន់តែយើងលើកឲ្យឃើញថាព្រះសម្មាសម្ពុទ្ធមិនមែនជាបុគ្គលមកកុហកសត្វលោកទេហ្នឹងឯងហ្នឹងហើយរឿងមុសាវាទចូលនៅក្នុងរឿងណអាសប្បរោះក្នុងបញ្ញវរាឬក៏អសលកម្មហ្នឹងឯងណែនាំបបួលគេទៀតទៅជាអសប្បរោះក្រៃលែងជាងអសប្បរោះណាហើយព្រះពុទ្ធអង្គគឺជាសប្បរោះលើសប្បរោះទាំងឡាយមនីលើមនីទាំងឡាយហ្នឹងហើយអត់មានណាទៅចាប់ទោសពីអីព្រះអង្គថាប្រកបដោយធម៌ត្រឹមត្រូវណាហ្នឹងហើយពិតប្រកបមែនអត់មានទេមានតែអ្នកដែលបន្ទោសនឹងព្រះអង្គទេហ្នឹងហើយចោតប្រកាន់ព្រះអង្គចេះចោះអីហ្នឹងគឺព្រះពុទ្ធអង្គមានតែត្រូវនៅក្នុងព្រះពុទ្ធអង្គហ្នឹងចឹងហ្នឹងហើយហើយព្រះអង្គទ្រង់ប្រកាសសម្ដែងហេតុផលបរមត្តហ្នឹងគឺថាត្រឹមត្រូវ100%ដោយសច្ចធម៌ហ្នឹងទៀតរហូតដល់តែព្រះអង្គទ្រង់ប្រកាសសច្ចធម៌គឺថាតែមួយគឺបរមង្គអរិយសច្ចំហ្នឹងគឺព្រះនិព្វានហ្នឹងឯងដែលសច្ចំហ្នឹងវាផ្ទុយពីសង្ខារធម៌អីអីទាំងអស់ហ្នឹងដែលមោសធម្មំហ្នឹងគឺមុសាទៅពីធម៌ដែលថាមុសាហ្នឹងមកពីធัวហ្នឹងវាហាក់ដូចជាថិតថេរទៀងទាត់ជាទីពឹងអញ្ចឹងឲ្យអោប្រសោប៉ុន្តែវារលត់រលាយទៅទេហ្នឹងឯងព្រោះវាវិន័យមោសធម្មំហ្នឹងអញ្ចឹងវាមុសាដូចថ្ងៃបដៅកូនអញ្ចឹងណាវាដូចទឹកលហលហាចទៅរងងូតទឹកទៅដល់ក៏ហក់សោះអញ្ចឹងណាហ្នឹងឯងដីស្ងួតបែកកាហែងហ្នឹងរបៀបអញ្ចឹងសង្ខារធម៌ហ្នឹងព្រះអង្គទ្រង់ប្រកាសសម្ដែងនៅហេតុផលបរមត្តប្រកាសសម្ដែងនៅសច្ចធម៌ទុក្ខសច្ចសមុទយសច្ចមគ្គសច្ចអីអីទាំងអស់ហ្នឹងហ្នឹងឯងហើយក៏ព្រះអង្គបញ្ជាក់អំពីទីពឹងដែលពុទ្ធបរិស័ទយើងនឹងឯងមានកម្លាំងចិត្តប្រឹងប្រែងដើរទៅហ្នឹងឲ្យបានទៅដល់កណាទីបំផុតទុកហ្នឹង។